បាទសូមជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះមូសូនីហើយថ្ងៃនេះខ្ញុំបានមកដាក់បិណ្ឌទី7ខ្ញុំបានមកវត្តតាមបណ្ដាខេត្តកណ្ដាលនេះហើយក៏ឈានចូលមកដល់តំបន់មួយគឺគេហៅថាវត្តបាក់ណាមនៅឃុំបាក់ណាមស្រុកកោះធំខេត្តកណ្ដាលហើយខ្ញុំមកនេះខ្ញុំបានសិក្សាឃើញថានៅព្រែកមួយខេត្តព្រែកបាក់ណាមនេះដែលបងប្អូនបានឃើញនេះគេហៅព្រែកបាក់ណាមហើយយើងឃើញថានៅមកជួបពីព្រែកបាក់ណាមពីខាងនេះទៅខាងកើតគឺមានប្រជាជនវៀតណាមគេបានចូលមករស់នៅក្នុងទឹកដីប្រទេសកម្ពុជាយើងយ៉ាងច្រើនហើយតាមបណ្ដោយព្រែកនេះឯងមកជួបព្រែកនេះហូតបុកដល់ទន្លេហើយនឹងទៅដល់ខាងត្បូងនោះទៅរហូតហើយយើងគេថាពីព្រែកនេះទៅខាងព្រំដែននោះគឺមានចម្ងាយឆ្ងាយមែនទែនជាងខ្លះ5គីឡូខ្លះ10គីឡូឬក៏12គីឡូឯណោះមួយវិញទៀតទៀតតើដែលយើងបានរកឃើញនោះគឺថាពីចន្លោះព្រែកខាងនេះទៅខាងនោះដែលជាទឹកដីប្រទេសកម្ពុជាយើងនោះយើងឃើញថាឃុំនេះគឺមានប្រជាជនវៀតណាមរស់នៅស្រុកសាតែម្ដងហើយឃុំនេះទៀតសោតមានមេឃុំជាជនជាតិវៀតណាមនិងមេភូមិជាជនជាតិវៀតណាមហើយមេភូមិនិងទៀតសោតមេឃុំទៀតសោតគឺឈរនៅក្នុងជួរគណៈបកប្រជាជនកម្ពុជាហើយយើងឆ្ងល់ថាហេតុអ្វីបានជារដ្ឋាភិបាលកម្ពុជាឲ្យមានមេឃុំជាជនជាតិវៀតណាមឈរហើយកាន់កាប់ទៅលើទឹកដីក្នុងប្រទេសកម្ពុជាហើយជាពិសេសគឺនៅតាមព្រំដែនទៀតអ្វីដែលខ្ញុំសង្ស័យខ្ញុំខ្លាចថាជនជាតិវៀតណាមគេមានគោលបំណងដើម្បីយកព្រែកនេះគឺជាព្រំដែនថ្មីសម្រាប់ប្រទេសរបស់គេអញ្ចឹងមានថាយើងនឹងបាត់បង់ទឹកដីពីខាងកើតព្រែកបាក់ណាមនេះតែម្ដងអញ្ចឹងទៅមួយវិញទៀតនោះគឺយើងឃើញថាជនជាតិវៀតណាមទាំងអស់នេះដែលរស់នៅទីនេះគឺគេមិនអនុញ្ញាតឲ្យខ្មែរយើងនៅទេគេអត់សញ្ញាឲ្យខ្មែរយើងទទួលបានដីស្នាក់នៅទីនេះទេអញ្ចឹងមានតែវត្តមួយដែលរស់នៅទីនេះហើយវត្តនេះទីសោតមានការរំខានពីជនជាតិវៀតណាមច្រើនមែនទែនពីស្ទីលពីខាងជនជាតិវៀតណាមគេរំខានប្រសង់ដែលស្នាក់នៅទីនេះគឺមិនឲ្យស្នាក់នៅបានពីវត្តបាក់ណាមនេះឯងអញ្ចឹងទៅយើងឃើញអ្វីដែលខ្ញុំបារម្ភនោះគឺថាបញ្ហាកើតឡើងលើអនាគតទីនេះនឹងខ្លាចទៅជាទឹកដីថ្មីរបស់វៀតណាមតាមនយោបាយដែលគេឈ្លានពានយកទឹកដីយើងម្ដងបន្តិចអញ្ចឹងអនាគតទៅទីនេះវាអាចនឹងខ្លាចទៅជាទឹកដីរបស់វៀតណាមថ្មីហើយជាពំដែងថ្មីរបស់ប្រទេសវៀតណាមនេះជាការព្រួយបារម្ភធំរបស់ខ្ញុំហើយខ្ញុំគិតថានេះគឺជាយុទ្ធសាស្ត្ររបស់ជនជាតិយួនតែម្ដងជនជាតិវៀតណាមតែម្ដងជាដំណោះស្រាយខ្ញុំគិតថារាជរដ្ឋាភិបាលគួរតែធ្វើការរត់បន្តឹងតំបន់នេះមែនទែនគឺពង្រឹងវប្បធម៌និងឲ្យជនជាតិយើងរស់នៅជាមួយច្រើនឡើងវិញដើម្បីធ្វើជារនាំងការពារទឹកដីនេះពីព្រោះគេឲ្យជនជាតិគេមកលើទឹកដីយើងក្នុងតំបន់ព្រំដែននេះគឺបំណងដើម្បីយកប្រជាជនធ្វើជាផ្សារដើម្បីយកព្រំដែននេះឯងតែម្ដងនៅពេលថ្ងៃអនាគតដែលគេឆ្លៀតឱកាសធ្វើបានបាទបងប្អូនខ្ញុំជាតិរឿងមួយជាតិនោះខ្ញុំគិតថាពីនៅក្នុងនេះនឹងតទៅថ្ងៃអនាគតរាជរដ្ឋាភិបាលគួរតែធ្វើការដាក់ព្រំដែនបកគោព្រំដែនតាមមកដោយព្រំដែនប្រទេសកម្ពុជាជាប់វៀតណាមក៏បោះដាក់ចូលក្នុងប្រព័ន្ធរួមដើម្បីឲ្យកូនខ្មែរយើងបានរៀនស្គាល់អំពីព្រំដែនខ្មែរនៅម្ដុំណានេះគឺជាយុទ្ធសាស្ត្រមួយដើម្បីឲ្យកូនខ្មែរយើងបានដឹងហើយកាលណាគាត់ដឹងទៅគាត់នឹងធ្វើការការពារហើយជាទឹកតាំងមួយដែលកូនខ្មែរយើងដឹងគ្រប់គ្នាដឹងគ្រប់គ្នាគាត់នាំគ្នាការពារតាមមកដោយព្រំដែនតែម្ដងដូច្នេះដីមួយមីលីម៉ែត្រអីក៏យើងអាចបាត់បង់ដែរកូនខ្មែរយើងនឹងដឹងគ្រប់គ្នាប៉ុន្តែបើសិនបើកូនខ្មែរមិនដឹងថាបកគោព្រំដែនខ្លួនឯងនៅកន្លែងណាផងខ្ញុំជឿជាក់ថាតាមយុទ្ធសាស្ត្រវាទីចូលម្ដងតិចនេះទៅតទៅថ្ងៃអនាគតយើងនឹងបាត់បង់ទឹកដីនេះតែម្ដងមួយរឿងមួយទៀតហ្នឹងគឺខ្ញុំសូមបញ្ជាក់ថាជនជាតិវៀតណាមគាត់មានចរិតខុសពីជនជាតិខ្មែរយើងឆ្ងាយណាស់គាត់មករស់នៅទីនេះគឺគាត់អបលោកធ្វើបាបខ្មែរមែនទែនហើយគាត់រស់នៅខ្វះក្រមសីលធម៌និងការអប់រំអញ្ចឹងទៅយើងពិបាកណាស់ដែលយើងជាជនជាតិមួយស្លូតត្រង់កាន់ពុទ្ធសាសនាហើយរស់នៅជាមួយគាត់នេះជាអ្វីដែលយើងបារម្ភហើយតទៅថ្ងៃអនាគតបើសិនមកគាត់រស់នៅច្រើនទៅពីពេញរហូតដល់ទឹកដីយើងខាងលើនោះទៀតអញ្ចឹងយើងពិបាកនឹងរស់នៅជាមួយពួកគាត់ណាស់ហើយយើងឃើញប្រវត្តិសាស្ត្រកន្លងមកមិនថាអាណាមឬក៏មកតញ្ញាទេដែលជនជាតិដើមគឺគេមិនអាចរស់នៅជាមួយជនជាតិវៀតណាមបានទេមិនមែនយើងរើសអាងពូជសាសន៍ទេប៉ុន្តែវាសារចរិតអតចរិតនិងនិស័យរបស់ពួកគាត់ជាហេតុដែលធ្វើឲ្យជនជាតិស្រោតត្រង់ផ្សេងៗទៀតមករស់នៅជាមួយបាននេះជាអ្វីដែលខ្ញុំបារម្ភក្នុងយើងជាជនការធ្វើល្អនឹងការពូជសាសន៍បាទវីដេអូនេះដែរខ្ញុំសូមឲ្យបងប្អូនជនជាតិចូលរួមពិចារណាទាំងអស់គ្នាហើយជួយលើកកម្ពស់វត្តមួយដែលនៅសេសសល់ទីនេះគឺវត្តបាក់ណាមដែលព្រះអង្គគង់នៅទីនេះគឺគាត់តស៊ូខ្លាំងមែនទែនដើម្បីការពារព្រំដែននៅទីនេះហើយបើសិនបើយើងទុកគំនិតកន្តើយថ្ងៃអនាគតទៅបើសិនបើវត្តនេះបាត់បង់ទៀតយើងឃើញថាទីនេះផ្ទាល់គឺ
នឹងអាចបាត់បង់ទៅប្រទេសវៀតណាមនៅថ្ងៃអនាគតបាទសូមអរគុណ